ត្រូវយល់ថាការសិក្សាអប់រំជាចំណេះដឹងដែលមានសារៈសំខាន់បំផុតសម្រាប់មួយក៏ដូចជាបងប្អូននៅក្នុងវ័យសិក្សានេះទ្រព្យសម្បត្តិដែលសំខាន់ជាងគេបំផុតសម្រាប់បងប្អូនក្មួយគឺជាចំណេះដឹងហើយព្យាយាមយ៉ាងម៉េចក្រេបជញ្ជក់យកចំណេះដឹងពីលោកគ្រូអ្នកគ្រូក៏ដូចជារៀមច្បងប្រឹងប្រែងខ្លួនឯងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យការសិក្សារៀនសូត្ររបស់បងប្អូនកាន់តែល្អប្រសើរហើយលើកទឹកចិត្តដល់បងប្អូនជំនាន់ក្រោយឲ្យគាត់ខិតខំប្រឹងប្រែងស្វែងយល់បន្ថែមទៀតនិងបន្តការសិក្សាធ្វើយ៉ាងណាកុំឲ្យមានការបោះបង់ចោលការសិក្សាច្រើននេះខ្ញុំគិតថាកម្មវិធី VP.Start ជួយលើកទឹកចិត្តដល់យុវជនដល់សិស្សទី12ក៏ដូចជាសិស្សដែលបានរៀនចប់ទី12ដើម្បីងាយស្រួលនៅក្នុងការជ្រើសរើសមុខជំនាញបានត្រឹមត្រូវនិងបានល្អផងដែរហើយក៏ដូចជាលើកទឹកចិត្តដល់អ្នកដែលគាត់បានប្រឡងចា៎ថ្ងៃនេះខ្ញុំចូលរួមកម្មវិធីជាមួយនឹងក្រុមហ៊ុន Technology មួយឈ្មោះ VP.Start បើនិយាយភាសាសាមញ្ញថាយើងមកចែកចំណាយប៉ុន្តែខ្ញុំគិតថា VP.Start មិនមានគោលបំណងតែនឹងមួយទេ VP.Start បាននាំនៅចំណេះដឹងថ្មីៗចូលសហគមន៍មានន័យថាយើងនាំព័ត៌មានហ្នឹងពីកន្លែងជឿនលឿនមកសហគមន៍ដើម្បីឲ្យកូនសិស្សហ្នឹងគាត់ដឹងហើយទន្ទឹមនោះគាត់បានប្រាប់កូនសិស្សថាតើបងអូនគួររៀនជំនាញអីហើយជំនាញហ្នឹងជ្រើសរើសដោយអ្នកណាមានតាណាខ្លះដែលជាអត្តពលលើការសម្រេចចិត្តរបស់គាត់ហើយទន្ទឹមនោះ VP.Start ធ្វើចំណុចល្អមួយគឺមកណែនាំឲ្យកូនសិស្សកុំឲ្យបោះបង់ការសិក្សាតាមរយៈបញ្យល់ពួកគាត់ពីការបានទទួលអាហារូបករណ៍នៅក្នុងទីក្រុងហើយយើងត្រូវត្រៀមខ្លួនមិនយើងមានកម្រិតមិនហើយយើងចង់បានជំនាញអីគេមានអាហារូបករណ៍ប្រមាណបានហើយរបៀបទទួលបានអាហារូបករណ៍មានច្រើនអញ្ចឹងខ្ញុំគិតថាជាចំណុចល្អហើយធ្វើឲ្យកូនសិស្សសប្បាយចិត្តនឹងជាអ្វីដែលខ្ញុំពេញចិត្តនឹងដំណើរមកសហគមន៍នេះដើម្បីផ្ដល់ចំណេះដឹងឲ្យបងប្អូននៅវិទ្យាល័យជីផាត់នេះបាទ